ជាអ្នកទទួលដោះស្រាយទំនាស់ផ្សេងៗពីបញ្ហាប្រឡងតាមយថាបានខ្លួនដូចជាបានប្រឡងជាតិនិងស្ថាប័នផ្សេងៗនៅក្នុងនោះតាមយថាបានអ្វីសពអូនជំនឿរៀនអ្នកតំណងមេរៀនហ្នឹងឡើងវិញគឺថងមេរៀនទី1ចម្ពោះទី2បាទចំណុចមេរៀនទី1ចម្ពោះទី2បាទការបង្ហាញគឺសម្រាប់បងប្អូនដាស់អារម្មណ៍បងប្អូនឲ្យមើលឡើងវិញតើតំណងមេរៀនមួយចំនួនតំណងការប្រឡងបាទសម្រាប់បងប្អូនហើយបងប្អូនត្រូវមើលសង្កេតឡើងវិញទាំងអស់គ្នាហើយស